បង្កថាអត់មានខ្លាយទេពេញទឹកចិត្តចាក់ដាំដល់យោបើទៅលើគុំទឹកជីយើងទៀងមកជុំខៅស្ដាំឆ្វេងរបស់ពេញទឹករ៉ាវធូរ៉ាវធូអត់ទៅអត់ទៅទៀងតែតែទុំយើងស្ដាំមកចាប់ចាក់របស់ខៅឆ្វេងរបស់មិនចាញ់ពីបាច់អូបង្កាត់ដល់យោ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 ទឹកទី1រ៉ាវកាន់លោកស្រីនិងកញ្ញាជាទីមេត្រីគូអន្តរជាតិគូប្រទេសអន្តរជាតិដណ្ដើមលីប្រាក់លៀនអីយ៉ើយតប្រមាណស្វាគមន៍ស្វាគមន៍ដោយជំទង់អីយ៉ើយណែកាលថាពុតបំផិតបំជាយាមចូលបៃតងពុតបំផិតដាប់ដៃបំផិតធម្មតាទេម្លឹងមែនទេចាក់បំផិតថាអត់មានខ្លាយទេពេញបំផិតចាក់ដាំដល់ចូលបើទៅលើគុំទុកជាយើងទៀងមកជុំខៅស្ដាំឆ្វេងរបស់ពេញបំផិតបាទពុទ្ធបុត្រកណ្ដាលគុនសាររបស់ទីលោករូបពេញសំខាន់គុនសារលោកគូមួយគឺមិនធម្មតាទេអត់ធម្មតាគ្រប់គ្នាទាំងម្ដងតែចូលពីបែរដៃរបស់ពេញបុត្រតើតប្រមាណតប្រមាណក្រាត់កំពុងជាយើងធ្វើយ៉ាងណាដើម្បីទៀងចង្គំរបស់គាត់បាទក្រាត់ទៀងចង្គំហើយបញ្ញាទីប្រវត្តិប្រគល100ដងនោះទៅគ្នាពេញបុត្រតាំងឆ្វេងមួយពេញបុត្រកីឡាករបស់ដាមពីត្រឹមបណ្ដងខាត់បាត់ដងបបាក់ជាមួយនឹងកីឡាកររបស់ព្រេតជាតែបៃតងចាត់ចាំងតាំងគុំណាចូលលុបដៃខាងក្តាំតក់ជើងខាងឆ្វេងរបស់តតូម៉ែនអាយយ៉ូចាប់ព័រជួចំបារាយអាឡៃនេះរីកយាហាថាអីសៃប៉ូលៀនណាបាទចាប់ដាំដៃចូលបន្តទៅទៀតបាត់ដាចូលបៃក្តាំឆ្វេងមួយរបស់ពេជ្រកាត់បាទជាយើងតក់មកជើងវិញដែររបស់តតូម៉ែនបាទតំណាងតារតាំងគុំដែរចូលពេញបន្ទប់3ម្ដាយស្នាមធ្វើតោះមកជើងដែរលុបម្ដាយខែធ្វើរបស់ពេជ្រមិនដែរគុំដែរបន្ទប់បានស្នាមធ្វើ3ដុល្លារទុកទៅតាមពីដែរបណ្ដាំទៀតបាទចូលយកទៅលើផ្ទៃមុខរបស់ពេជ្រមិនដែរទីសំណាក់កលាកសសុមានតោះសុមានតាចូលរបស់ពេជ្រតតមកជើងចំចាំជាងងរបស់ពេជ្រមិនដែរតោះសុមានតាចូលការតាំងគុំលោលើជួយយកទៅលើផ្ទៃមុខរបស់ពេជ្រមិនដែរពេជ្រមិនដែរចូលពេជ្របន្ទាត់ដែរចូលអាយយយ៉ាងហាត់ថាមានឡានចិត្តធំពេជ្របន្ទាត់នេះអត់ខ្លាចទេតតមកជើងខាងឆ្វេងខុសឡើយនេះពេជ្របន្ទាត់ទៅខ້ອຍតាន់អាពេជ្របន្ទាត់នៅតាចូលដែរពេជ្របន្ទាត់បីពីរបែរដែរតតមកជើងធាក់មកជើងទៀតតតូម៉ាន1.83រីឯពេជ្របន្ទាត់1.6ជាងទេតែអត់បញ្ហាទេសម្រាប់ពេជ្របន្ទាត់តតមកជើងចាក់ជើងចូលបីមកដែរពេញស្អាតមែនទេបានដៃនេះកណ្ដាលទៅលើទីមុខរបស់តតូម៉ានថាប្រយ័ត្នតតូម៉ានអាកលោស្មាគ្នាក្រៅមានតែមួយកពុះពុះជាងទីទេពេជ្របន្ទាត់តតកន្លែងមួយខោតាំងគុំដាក់គ្នានៅតែបន្តការមានសម្រាប់ការប្រកួតបណ្ដារសុងទៀន Extreme Camera គុំខ្មែរសប្ដាហ៍ទី2គូដណ្ដើមប្រាក់លៀនទីគូទី5និងទី6ដើរចូលដើរចូលពីបណ្ដាចាប់ជើងអត់ជាប់ទេកន្លែងនេះសតម៉ែនដងតន់តន់មកជើងខាងឆ្វេងរបស់សតតូម៉ែនឲ្យໄວមកពេជ្របន្ទាត់ពេជ្របន្ទាត់កថាស្ទៀតស្ទុំបរិបាណហើយចាំទឹកពីចំណេញរៀបទៀតវាយបណ្ដាពេញខាងឆ្វេងអីយ៉ូរ៉ាវធូរ៉ាវធូអត់ទុកអត់ទៀងតែតែតែតុតយើងស្ដាប់មកចាប់ចាក់របស់ខៅឆ្វេងរបស់មិនចាញ់ពីបិទអូនទឹកតែបិទកណ្ដាលចូលតុតយើងឆ្វេងពីផៃបញ្ញាសសមែនតែចូលតែស្ដាប់បាទខៅឆ្វេងចូលមកចូលស្ដាប់ពីសសមែនផៃបញ្ញាអរជនទីនាទីយកទៅហាក់ជើងស្ដាប់ចូលមកវិញពីផៃបញ្ញាសសមែនតារាស្ដាប់ពីផៃបញ្ញាតារាស្ដាប់សមកវិញពីបិទបន្ទិនចូលទៅហេតែតាមមុខតារាខែជួយស្រាប់ជួយស្រាប់មុខចាក់ជួយទៅទៅទៅចាប់ចាមកហើយដើរចូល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 